ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនិងជាទីជ្រះថ្លាយ៉ាងក្រៃលែងនឹងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនិងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកណាទាំងណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ10រោចខែស្រាបឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃប្រហោះទី29ខែសីហាគ្រិស្តសករាជ2024ខ្ញុំព្រះករុណាខ្ញុំបានវិលត្រឡប់មករកបងប្អូនលោកអ្នកមានបំណងបងប្រាថ្នាចង់សិក្សាធម៌ចង់សិក្សាច្បាប់លោកអ្នកសប្បុរសលោកអ្នកប្រាជ្ញដែលលោកបានចងក្រងទុកក្នុងគម្ពីរដីកាសត្រាទាំងឡាយសម្រាប់ឲ្យយើងយកមកធ្វើការសិក្សារៀនសូត្រនិយាយឲ្យត្រូវតាមកន្លងគឺបរិយ័តមានការសិក្សាណាស់ទេណាពោលគឺគម្ពីរព្រះត្រៃបិដកមើលបងប្អូនព្រះគុណម្ចាស់ខ្ញុំប្រកាសខ្ញុំដាក់សំណួរចុះបើសិនជាបរិយ័តលោកពោលថាក្នុងព្រះគម្ពីរឬច្បាប់ទាំងឡាយផ្សេងៗយើងទាំងអស់គ្នាបានធ្វើប្រមាណភាគរយ0ណាទេណាចុះបរិបត្តិនៅក្នុងពាក្យថាបរិបត្តិនេះគឺយើងនិយាយឲ្យសាមញ្ញជាងអំពីការសិក្សាចូលទៅដល់ឋានៈនិព្វានយើងនិយាយថាសាសនៈព្រហ្មចរិយៈទៅបានហើយសាសនៈព្រហ្មចរិយៈហ្នឹងគឺអ្វីខ្លះសតិប្បដ្ឋាន4សមបទាន4អតិបត្តិ4ឥន្ទ្រីយ៍5ពលៈ5ពោជិង្គៈ7មគ្គ10ប្រសាប្រកបដោយអង្គ8យើងស្គាល់ទេអស់លោកសាទស្សបរិសទាំងឡាយនៅពេលដែលខ្ញុំពោលយ៉ាងហ្នឹងណាបងប្អូនណាព្រះគុណម្ចាស់ក្តីលោកអ្នកអញ្ជើញចូលមកសណ្ដាប់ក្តីរៀនសូត្រក្តីគិតណាពេលខ្ញុំពោលអញ្ចឹងខ្ញុំដឹងណាបងប្អូនបងប្អូនអត់ពេញចិត្តទេហើយបងប្អូនអត់ដឹងខ្លួនបងប្អូនថាបងប្អូនមានកិលេសទេពីព្រោះយើងអត់បានសិក្សាដល់អញ្ចឹងយើងមានកិលេសដល់បកលអ្នកពោលប៉ុណ្ណឹងវារីអាក់ទីងទៅជាមួយនឹងគំនិតរបស់យើងបាត់ទៅហើយហើយយើងអត់បានគិតថាយើងអត់សិក្សារៀនសូត្រទេមើលបងប្អូនសាមគ្គីគ្នាកើតទេត្រូវធៀបជាមួយគ្នាបានទេប្រាប់ខ្ញុំផងបានទេអញ្ចឹងខ្ញុំប្រកាសណាខ្ញុំបានមកហើយលោកអ្នកសំដាប់ណាស់ទេណាមានប្រគុណម្ចាស់ក្តីលោកអ្នកដែលចេះដឹងក្តីលោកអត់សង្កត់ចិត្តសិក្សាសាឡបងបន្តិចទៅខ្ញុំមិនបង្ខំអ្នកទេហើយខ្ញុំក៏អត់បង្ខំប្រគុណម្ចាស់ដែរក៏រន្តែនិយាយថាបើលោកអ្នកទាំងឡាយមានបំណងប្រកបដោយមហាកុសលសោមនស្សណាទេណាលោកអ្នកសន្តាប់ហើយ
ស្ដាប់ខ្ញុំពាក្យខ្ញុំមួយម៉ាត់ឲ្យជាប់បានហើយថាខ្ញុំមិននាំពាក្យទាំងឡាយណាដែលឥតប្រយោជន៍យកមកពោលយកមកនិទានទេអញ្ចឹងបើលោកអ្នកដែលស្ដាប់ហើយមិនពេញទឹកប្រតិក្រំតែចែករំលែកឲ្យអ្នកដតីខ្ញុំមិននាំឲ្យអ្នកខុសទេខ្ញុំមិននាំឲ្យអ្នកខុសទេអញ្ចឹងប្រធានបទដែលត្រូវនិទានដែលត្រូវពោលគឺស្ដីអំពីការស្វែងលាបការស្វែងលាបនេះទេណាពោលគឺនៅក្នុងពុទ្ធោដែលពេញចិត្តអំពីមនុស្សអាក្រក់ពោលគឺមិនមែនជាគតិល្អទេបងប្អូនយល់ដែរប៉ុណ្ណឹងការស្វែងរកលាបក្នុងវត្ថុណាទេណាដែលពេញចិត្តអំពីមនុស្សអាក្រក់មិនមែនជាកិច្ចល្អទេធ្វើយ៉ាងម៉េចនឹងលឹងនឹងល្អវាដូចគ្នានឹងយើងជាខ្មែរយើងចង់ស្វែងរកបុណ្យហើយយើងអត់សិក្សាអំពីបុណ្យអញ្ចឹងការស្វែងរកនឹងវាខុសហើយវាសែនឧត្តមក្រៃណាស់បងប្អូនអញ្ចឹងខ្ញុំព្រះករណាខ្ញុំលើកបទមកប៉ុណ្ណឹងប្រាប់ហើយប្រធានបទដែលយកមកនិទាននោះគឺយ៉ាងហ្នឹងនេះឯត្រូវពោលលោកអ្នកសំដាប់សូមក្រឡេកមើលខ្លួនលោកផងចុះឬក៏ថាក្រឡេកមើលសង្គមរបស់យើងផងចុះតើយើងនៅក្បែរនឹងឬយ៉ាងណាតើយើងកំពុងតែជន់នៅផ្លូវនឹងឬយ៉ាងណាត្រង់នេះឯងដែលខ្ញុំបបាសក់មានបំណងចង់ឲ្យបងប្អូនលោកគិតតែប៉ុណ្ណោះទេអញ្ចឹងថ្ងៃនេះសូត្រអំពីពាក្យថាអំពីពាក្យថាបណ្ឌិតហ្នឹងតែណាសូត្រមកឲ្យបងប្អូនលោកគិតនឹងពិចារណាសូមអ្នកមហសិការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្ររហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសូមអ្នកមហសិការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្ររហន្តសម្មាសម្ពុទ្ធព្រះអង្គនោះសូមអ្នកមហសិការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភ័ក្ត្ររហន្តសម្មាសម្ពុទ្ធព្រះអង្គនោះកាលដែលព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់យ៉ាងនេះហើយព្រះអានន្ទក៏ក្រាបទូលចំពោះព្រះដ៏មានព្រះភ័ក្ត្ររបស់ពិតព្រះអង្គដ៏ចម្រើនកាលដែលគូហៅថាភិក្ខុជាអ្នកឆ្លៀវឆ្លៀសជាបណ្ឌិតដោយហេតុដូចម្ដេចព្រះអង្គត្រាស់ថាមរិលអានន្ទកាលដែលគូហៅថាភិក្ខុជាបណ្ឌិតជាអ្នកឆ្លៀសក្នុងធាត18ប្រការគឺចក្ខុធាតរូបធាតចក្ខុវិញ្ញាណធាតសោតធាតសតធាតសោតវិញ្ញាណធាតធានធាតកនធាធាតខេនវិញ្ញាណធាតជីវហាធាតរសធាតជីវហាវិញ្ញាណធាតកាយធាតផតបធាតកាយវិញ្ញាណធាតមនោធាតធម្មធាតមនោវិញ្ញាណធាតមនិរណន្តកាលដែលគូហាថាពិកុនៅឆ្លៀសក្នុងធាតដោយហេតុដូច្នេះឯងបបិទ្ធព្រះអង្គដោយចម្រើនកាលដែលគូហៅថាពិកុនៅឆ្លៀសក្នុងធាតដោយបរិយាយដតេទៀតមានឬមានអនន្តមនិអនន្តកាលដែលគូហៅថាពិកុនៅឆ្លៀសក្នុងធាតដោយហេតុ6យ៉ាងគឺបាធវិធាតអបោធាតតេជោធាតវេយោធាតអាកាសធាតនិងវិញ្ញាណធាតមនិអនន្តកាលដែលគូហៅថាពិកុនៅឆ្លៀសក្នុងធាតដោយហេតុដូច្នេះឯងបបិទ្ធព្រះអង្គដល់ចម្រើនកាលដែលគូហៅថាភិក្ខុនៅឆ្លេះក្នុងធាតដោយហេតុដតីទៀតដោយបរិយាយមានឬ
មានអានន្តម្នាក់អានន្តកាលដែលគូហៅថាភិក្ខុនេះឆ្លេះក្នុងធាតនោះគឺមាន6យ៉ាងគឺសុគធាតទុគធាតសោមនស្សធាតតោមនស្សធាតអូបេខាធាតនិងអវិជ្ជាធាតម្នាក់អានន្តកាលដែលគូហៅថាភិក្ខុនេះឆ្លេះក្នុងធាតដោយបរិយាយមានដូចនេះឯងបបិទ្ធព្រះអង្គដល់ចម្រើនកាលដែលគូហៅថាភិក្ខុនៅឆ្លេះក្នុងធាតដតេទៀតមានឬមានអានន្តម្នាក់អានន្តកាលដែលគូហៅថាភិក្ខុនៅឆ្លេះក្នុងធាតដតេទៀតនោះគឺមាន6យ៉ាងពោលគឺកាមធាតនេកមធាតភិបាធាតអភិបាធាតហិង្សាធាតអវហិង្សាធាតម្នាក់អានន្តកាលដែលគូហៅថាភិក្ខុនៅឆ្លេះក្នុងធាតគឺមានដូចនេះឯងបបិទ្ធព្រះអង្គដល់ចម្រើនកាលដែលគូហៅថាភិក្ខុនៅឆ្លេះក្នុងធាតដតេទៀតមានឬមានអានន្តម្នាក់អានន្តកាលដែលគូហៅថាភិក្ខុនៅឆ្លេះក្នុងធាតដតេទៀតមាន3យ៉ាងគឺពោលគឺកាមធាតសុខធាតកាមធាតរូបធាតនិងអរូបធាតកាមធាតរូបធាតនិងអរូបធាតម្នាក់អានន្តកាលដែលគូហៅថាភិក្ខុនៅឆ្លេះក្នុងធាតដោយហេតុដូច្នេះឯងបបិទ្ធព្រះអង្គដល់ចម្រើនកាលដែលគូហៅថាភិក្ខុនៅឆ្លៀសក្នុងធាតដតេទៀតមានឬមានអានន្តម្នាក់អានន្តកាលដែលគូហៅថានៅឆ្លៀសក្នុងធាតដតេទៀតមាន2យ៉ាងគឺរូបាធាតនិងអរូបាធាតរូបធាតនិងអរូបធាតម្នាក់អានន្តកាលដែលគូហៅថាភិក្ខុនៅឆ្លៀសក្នុងធាតដោយបរិយាយយ៉ាងដូច្នេះឯងបបិទ្ធព្រះអង្គដល់ចម្រើនភាសិតរបស់ព្រះអង្គពីរោះណាខ្ញុំព្រះអង្គអស់សេចក្តីសង្ស័យហើយអស់លោកសាទស័ពបរោះទាំងឡាយខ្ញុំអត់មានឱកាសខ្ញុំអត់មានពេលប្រយោជន៍អំពីពាក្យថាធាតទេលោកអ្នកសំដាប់កត់តែពាក្យខាងដើម3បាត់បានហើយចក្ខុធាតរូបធាតចក្ខុវិញ្ញាណធាតកត់មកពេលដែលបងប្អូនកត់ពេលហ្នឹងហើយយកទៅសួរព្រះសង្ឃនៅតាមវត្តហើយបងប្អូនយល់ន័យដែរទី1បងប្អូនក្លាហានហ៊ានពោលហ៊ានធ្វើរីឯយើងដាស់សតិប្រគល់ម្ចាស់នៅតាមវត្តនឹងឲ្យលោកប្រឹងប្រែងសិក្សារៀនសូត្រឲ្យយើងកើតទៅជាសេចក្តីចម្រើនមានបញ្ញាជាភយោភាពទាំងអស់គ្នាចុះបើយើងអត់ធ្វើសោះយើងក្លាយទៅជាមនុស្សទុបបញ្ញាអស់លោកសាទស័ពបរោះទាំងឡាយខ្ញុំឧបាសកលើកបတ်នៃធម៌មកប៉ុណ្ណឹងខ្ញុំប្រកាសណាខ្ញុំអតិថានថាខ្ញុំមិនមានពាក្យណាអសរោះយកបើដាក់នៅក្នុងបន្ទប់នេះសុំទោសបើពាក្យនោះមានមិនមែនពាក្យខ្ញុំទេខ្ញុំលើកឧទាហរណ៍បន្តិចសិនឲ្យបងប្អូនលោកស្ដាប់ឲ្យបងប្អូនលោកស្ដាប់ខ្ញុំពោលអំពីបុគ្គលមានរាគៈចរិតបុគ្គលមានមោហៈចរិតណាស់តើណាក្នុងបទហ្នឹងលោកអត់ចៃចឹងទេលោកថាបុគ្គលមានរាគៈនិងទោសៈចរិតសំទោសមោហៈចរិតបានន័យថាមិនងាយនឹងប្រាប់បង្ហាញហើយមិនងាយនឹងទូនមានបានទេព្រោះអីព្រោះសទ្ធារបស់បុគ្គលនឹងគឺតន់ខ្ចីមិនចាស់ខ្លាហើយបុគ្គលនឹងគឺមាននៅមោហៈនិងវិតកៈនៅក្នុងសន្តានសួរថាធម៌ទាំង3ហ្នឹងដែលលើកមកហ្នឹងហើយមួយទៀតទៅចុះឲ្យគ្រប់បានន័យថាបុគ្គលមានរាគៈមោហៈចរិតមិនងាយនឹង
បង្ហាត់បង្ហាញមិនងាយនឹងប្រាប់បានព្រោះបកគលហ្នឹងពលគឺមានបញ្ញាតន់ខ្ចីអំបាញ់មិញនិយាយអំពីទូសធាតន់ខ្ចីឥឡូវនេះចូលដល់បញ្ញាបកគលហ្នឹងមានមោហៈហើយនឹងវត្តកៈប្រចាំនៅក្នុងសន្តានសួរថាចុះរាគៈហ្នឹងនិយាយឲ្យអ្នកណាខ្លះគឺនិយាយសម្រាប់មនុស្សទូទៅទាំងអស់ស្ដេចមេអ្នកដឹកនាំព្រះសង្ឃបណ្ឌិតរះខ្មែរមានខ្ញុំនៅក្នុងនឹងដែរដល់ពេលខ្ញុំនិយាយអំពីរាគៈហេតុអីបានអពលអំពីរាគៈព្រោះលោកតបុះឲ្យចែងចាក់នៃកម្មត្រង់នេះឯងនេះទោសរបស់ខ្មែរធ្ងន់ណាស់បងប្អូនស្ដាប់បាត់មួយទៀតណាទៀតណាស្ដាប់បាត់មួយទៀតព្រះគុណម្ចាស់ពីរោះណាស់ទៀតព្រះសម្មាសម្ពុទ្ធលោកតថាមនៈភិក្ខុទាំងឡាយភិក្ខុចម្រើនធម៌ចម្រើនធម៌មិនបានសម្រេចដោយហេតុដោយម្ដេចនោះដោយហេតុ4យ៉ាងអញ្ចឹងដោយហេតុ4យ៉ាងតើដោយម្ដេចគឺភិក្ខុនោះចម្រើននៅក្នុងទីសេនាសនៈស្ងាត់ក្តីចម្រើននៅក្នុងផ្ទះស្ងាត់ក្តីនៅក្រោមដើមឈើតូចក្តីនៅក្រោមដើមឈើធំក្តីមិនបាននោះព្រោះប្រកបដោយធម៌4យ៉ាងធម៌4យ៉ាងតើដោយម្ដេចគឺលោកមានកាមវត្តកៈនោះមួយមនុស្សភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះគឺមានកាមវត្តកៈមួយហើយបងប្អូនឃើញដែរអំវិញខ្ញុំនិយាយពីរាគៈបងប្អូនថាចុះហេតុអីបាននិយាយថាលោកចិញ្ចាចនៃកម្មឯងទៅនៅរាគៈអញ្ចឹងបានថាយើងច្រឡំពោលគឺអ្នកមានជាបាទវត្តកៈ1វិហិង្សាហិង្សាវត្តកៈ1នឹងបានសេចក្តីឋានតែណាឈួតទឹកមាត់លលេអត់អបញ្ញាពាក្យហ្នឹងណាតែណាខ្ញុំប្រាប់ហើយថាខ្ញុំមិនមែនខ្ញុំពោលទេឈួតទឹកមាត់លលេណាតែណាអត់អបញ្ញាមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយធម៌4យ៉ាងនេះគឺមិនអាចចម្រើនធម៌បានឡើយអស់លោកសាទៅសັບបរោះទាំងឡាយខ្មែរសັບថ្ងៃតាមវត្តកំពូលធោសឹងតលែងចង់ចេះស្ដាប់សឹងតែចិត្តមិនចេះស្ដាប់បាត់ទៅហើយហើយអ្នកទាំងឡាយប្រាថ្នាចង់ទៅកាន់ឋានសួគ៌ខ្ញុំថែមបន្តិចទៀតចុះបងប្អូនចាតមហារាជការតាវតាំងសាយាមេទុសតានមេរិបរៈនិងបតបសវតីព្រមមៈបរៈសេជាព្រមមៈប្រោយតាមហាព្រមមៈប្រតាភៈអសភៈនឹងអសភៈប្រតាភៈនិងអបមាណាភៈយ៉ាងណាទៀតណាអសញ្ញាអសញ្ញីព្រំសទ្យាសាសទ្យាស័យអកនដ្ឋចូលទៅដល់អកាសានញ្ញាយតនៈវិញ្ញាណញ្ញាយតនៈអកញ្ញញ្ញាយតនៈនេវសញ្ញានេសញ្ញាយតនៈធរនឹងនៅឯណាយើងច្រឡំលោកអ្នកស្នាសាសនា99.99 អត់បានយល់ថាធម៌ទាំងអស់ហ្នឹងឋានទាំងអស់ហ្នឹងនៅក្នុងចិត្តរបស់យើងយើងអត់ដឹងទេយើងគិតនាំគ្នាផ្លោងទៅកាន់ឋានទាំងអស់នោះយើងភ្លេចគិតសឧបារសេសៈព្រះតថាគតដែលបានសម្រេច35ឆ្នាំលោកបានត្រាស់ដឹងជាព្រះសម្ពុទ្ធព្រះសម្មាសម្ពុទ្ធនោះពោលគឺនៅក្នុងលោកយៈពលគឺចម្ពោះទ្វីបនេះឯងស្ដាប់បានទេបងប្អូនអញ្ចឹងឋានទាំងឡាយគឺយើងត្រូវធ្វើក្នុងពេលដែលយើងនៅរស់ទៅហេតុអីនេះគឺជាទូពូចចុះបើយើងអត់បានធ្វើពូចសោះហើយយើងចង់ទៅកាន់ចាទៅមហារាជការទៅបានដែរឬខ្ញុំថាយើងពិតជាមានវិឆាតតិហើយណាស់ហើយចុះប៉ុណ្ណឹងបានហើយ
វែងបន្តិចហើយណាទេណាវែងបន្តិចហើយអញ្ចឹងប្រធានបទនិយាយអំពីការស្វែងរកលាភការស្វែងលាភក្នុងវត្ថុដែលពេញចិត្តអំពីមនុស្សអាក្រក់មិនមែនជាការល្អទេអស់លោកសាទស្សបរោះទាំងឡាយកុំបែកនិយាយអីនិយាយអំពីស្រុកខ្មែរប្រាថ្នាចង់ឲ្យសុខបើយើងធ្វើអត់ត្រូវផ្លូវទេយើងមិនអាចដោះស្រាយវិបត្តិនេះបានទេអញ្ចឹងការស្វែងរកការស្វែងលាភក្នុងវត្ថុដែលពេញចិត្តណាទេណាអំពីមនុស្សអាក្រក់អញ្ចឹងយើងទាំងអស់គ្នាតែខ្លាចទៅជាមនុស្សអាក្រក់ហ្នឹងព្រោះយើងដោះវាអត់បានខ្ញុំធ្លាប់ប្រាប់បងប្អូនចានសាហើយលាភវាតល់ដែលយើងធ្វើឲ្យត្រូវអញ្ចឹងបានន័យថាអំពីមនុស្សអាក្រក់មិនមែនជាការល្អទេព្រោះថាទឹកអមរិតលាយដោយពឹសពុលអញ្ចឹងណាតើណាពលគឺមានក្នុងទីណាគេអាចសម្លាប់បានក្នុងទីនោះអស់លោកសាទស្សបរោះទាំងឡាយរឿងនេះគឺជារឿងរបស់យើងទាំងអស់គ្នាទាំងស្ដេចទាំងមេដឹកនាំទាំងព្រះសង្ឃទាំងបណ្ឌិតទាំងរះខ្មែរមានខ្ញុំក៏នៅក្នុងនឹងដែរល្អិតណាបងប្អូនល្អិតដូចខ្យល់ដូចទឹកដូចម្សៅមិនងាយចាប់បានទេអញ្ចឹងនៅក្នុងទីណាគឺគេអាចសម្លាប់បានក្នុងទីនោះព្រោះយើងធ្វើវាអត់ត្រូវនរជនបើមិនឡើងកាន់សក្តីសង្ស័យនេះរឿងខ្មែរ180ដេក្រេលោកសំដែងថាកុំអោយសង្ស័យអញ្ចឹងណាទេណាត្រូវហើយនៅក្នុងអញ្ញសមាណាចេតសិក13មានផាសោវេទនាសញ្ញាចេតនាឯកកតាជីវតន្តិមនសការោផាសោវេទនាសញ្ញាចេតនាឯកកតាជីវតន្តិទាំងអស់ហ្នឹងណាទេណាគឺនៅក្នុងវិឆេកឆាប៉ុន្តែវិឆេកឆានេះគឺសក្តីសង្ស័យខ្ញុំលើកឧទាហរណ៍សិស្ស20 25នាក់ក្នុងសាលាតែងគិតសង្ស័យខ្ញុំគិតលេខមិនចេញទេគេអាចឲ្យសួរគ្នាណាទេណាកូនសិស្សនិងកូនសិស្សហ្នឹងណាអញ្ចឹងយើងទាញទៅរកតែផ្លូវអាក្រក់វាអាក្រក់មែនខ្ញុំមិនបដិសេធទេព្រោះយើងវាមានគំនិតទុច្ចរិតចុះបើយើងសង្ស័យនៅក្នុងសក្តីល្អដូចយ៉ាងសួរសាកិឆាអរតីវរតីប៉ាប៉ាមជ្ឈបាណាចសាញ់មកអបមាតោចធម្មេសុចៈអេតាមៀងកលមតមៀងការវាចាអំពើទុច្ចរិតខ្ញុំព្រះអង្គសូមទូលសួរបបពិតព្រះគុណម្ចាស់ដ៏ចម្រើនសូមព្រះគុណម្ចាស់ឆ្លើយប្រាប់ខ្ញុំផងខុសទេដល់ពេលយើងទាញតែទៅផ្លូវទុច្ចរិតអញ្ចឹងសក្តីសង្ស័យបើមិនចេះសង្ស័យមើលនោះទេមើលមិនឃើញគឺសក្តីចម្រើនទេឃើញទេបងប្អូនព្រោះបើយើងគិតឲ្យស្រួលស្ដាប់ថាវាស្មើនឹងស្លាប់បាត់ទៅហើយពីព្រោះយើងអត់ចេះសង្ស័យអញ្ចឹងមិនចេះសង្ស័យមើលមិនឃើញសក្តីចម្រើនទេថាបើឡើងកាន់សក្តីសង្ស័យម្ដងហើយម្ដងទៀតចិត្តនៅសំញាំចិត្តនៅសំញាំចង់និយាយថាវាមិនដាច់ចេះតែសង្ស័យស្ទាក់ស្ទើរកាលបើឃើញសក្តីចម្រើនហើយក៏ឈ្មោះថាមិនឃើញដែរក្រឡេកមើលសង្គមខ្មែរទៅមកអំពីយើងដើរវាអត់ត្រូវសង្ស័យមិនធ្វើឲ្យត្រូវណាស់តែហើយការប្រឹងគឺយើងអត់ប្រឹងទេលោកអ្នកនយោបាយក្តីមានស្ដេចខ្មែរក្តីមានមេខ្មែរក្តីលោកគួរគប់បីដាក់ចិត្តក៏មានមេអ្នកខ្លាំងពេកសាកសួរថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះអង្គជាព្រះរាជា
ខ្ញុំព្រះអង្គជាមេអ្នកដឹកនាំខ្ញុំព្រះអង្គជាអ្នកនយោបាយតើឲ្យទូលព្រះបង្គំយកខ្ញុំធ្វើដូចម្តេចដើម្បីដឹកនាំនាវាកម្ពុជារដ្ឋនេះឬប្រទេសនេះឲ្យខ្លាយទៅជាមានប្រទេសមានសុខសន្តិភាពខ្ញុំជឿជាក់ថាណហើយចុះបើមិនសួរលោកមកសួរខ្ញុំមកខ្ញុំវាមិនចង់និយាយអញ្ចឹងទេបងប្អូនពីព្រោះនេះមិនមែនជាទួលនទីខ្ញុំទេចុះហេតុអីបានខ្ញុំថាឲ្យមកសួរខ្ញុំខ្ញុំដាស់ព្រះគុណម្ចាស់ទេខ្ញុំដាស់ព្រះគុណម្ចាស់ណាទេណាដាស់ណាមិនមែនទួលនទីខ្ញុំប្រកាសណាខ្ញុំទេខ្ញុំធ្វើនេះណាហួសសមត្ថភាពបន្តិចហើយក៏ប៉ុន្តែដោយសារវាអត់សោះយ៉ាងហោចណាស់ក៏មានមនុស្ស10នាក់ណាទេណា20នាក់ស្ដាប់ដែរណាទេណាហើយគំនិតនេះណាអត់បានដល់ប៉ុណ្ណឹងទេមានតែម្នាក់ពីរនាក់ក៏ស្ដាប់ទៅចោះក៏វាគង់នឹងប្រសើរមិនដែលខ្វាមមិនដែលអូសទាញទេបងប្អូនអញ្ចឹងបានសេចក្តីថាក៏វាមិនឃើញដែរមិនដែលហ៊ានប្រព្រឹត្តធ្វើអាក្រក់ទេប្រព្រឹត្តណាស់ទេណាពោលគឺបានន័យថាមុជទឹកលាងបាបជានិច្ចរក្សាសិលដាក់ទានជាប្រកដីមានមេត្តាករុណាពេលនេះខ្ញុំក៏កាន់តែចាស់ចរាណាស់ទេណាក្រមគ្រាពោលគឺទុពលភពថ្មិញក្រចកក៏នឹងរិចរិលអស់រលីងហើយដូចមួយដេចក៏អ្នកនៅតែមិនជឿខ្ញុំទៀតមិនអាចយកខ្ញុំជាណាទេណាពោលគឺវិសាសភូមិបានបងប្អូនចូលរួមជាទាំងឡាយព្រោះថាដូចជាការបូជាយ៉ាញ់ការសិក្សាព្រះវេទមួយការបូជាយ៉ាញ់មួយទាននោះមួយតបៈនោះមួយសច្ចៈនោះមួយសន្តោសនោះមួយសេចក្តីអត់ធន់នោះមួយនិងការមិនលោភលន់នោះមួយទាំង8ប្រការនេះជាបដិបទាននៃព្រះវេទបុគ្គលក៏បីចាំទុកចុះអស់លោកសាធុសប្បុរសទាំងឡាយគូក៏បីនាំគ្នាសិក្សាទៅបូជាទៅបូជាយ៉ាញ់ណាស់ទេណាធ្វើសេចក្តីល្អសេចក្តីសន្តោសសួរថាការបូជាយ៉ាញ់នេះគឺការឲ្យនៅអភ័យបូជាខ្លួនការសិក្សានៅគម្ពីរទាំងឡាយនេះទេណាដែលជាច្បាប់សម្រាប់យឹតយងសត្វលោករកឲ្យទៅរកនៅសេចក្តីសុខមេត្តាលោកអ្នកធ្វើទានឲ្យយល់តាមការធ្វើទានផងទានដែលបានឃើញណាស់តែណាគឺយើងច្រើនតែคล้ายតែជានេះតែណាទេសទាននិងតណ្ហាទានទេសទាននឹងគឺជាខ្ញុំកញ្ចេះរបស់ទានប្រាថ្នាចង់បានឲ្យទៅជាយ៉ាងនេះយ៉ាងនោះស្ដាប់បានប្រាថ្នាចោះខ្ញុំលើកឧទាហរណ៍ថាបងប្អូនចង់បាន10នេះឲ្យស្រួលហើយណាបងប្អូនរកបានតែ5ទេបងប្អូនស្ដាប់កើតដែរប៉ុណ្ណឹងបងប្អូនចង់បាន10ហើយរកបានតែត្រឹម5យើងហើយកុំអាក់អន់ចិត្តអីណាទេប្រគុណម្ចាស់អីទាំងឡាយណាទេណាកុំអាក់អន់ចិត្តអីសម្រាប់ទៅបើ10អ្នកប្រាថ្នាឲ្យយើងរក10យើងអត់មានវិបត្តិដូចយើងមាននេះទេអាក់អន់ចិត្តខ្ញុំកណាដែរអញ្ចឹងច្បាស់ណាស់ណាទេណាយើងរកបានតែ5ទេហើយយើងចង់បាន10អញ្ចឹងទាំងអស់ហ្នឹងគឺសម្រាប់ឲ្យយើងពិចារណាអ្នកឲ្យទានក្តីអ្នកសិក្សាប្រវេតក្តីអ្នកបូជាយ៉ាញ់ក្តីអ្នកធ្វើតបៈក្តីអ្នកមានសច្ចៈក្តីអ្នកសន្តោសក្តីអ្នកមានសេចក្តីអត់ធន់ក្តីនិងការមិនមានលោភក្តីទាំង8នេះប្រការនេះណាស់ទេណាជាបដិបទាដំណើរព្រម
ទៅកាន់ព្រះវេទហើយបកលក៏បីចាំទុកចុះតន្ទិញឲ្យចាំមកភាវនាទៅអស់លោកសាទោសបរោះទាំងឡាយចុះបើឧត្តមក្រៃយ៉ាងហ្នឹងហើយចុះយើងនៅឯណាស្ដេចនៅឯណាមេនៅឯណាព្រះសង្ឃនៅឯណាបរិស័ទនៅឯណាខ្ញុំនៅឯណាត្រង់នេះឯងដែលខ្ញុំនិយាយថាក៏បីសិក្សាក៏បីប្រតិបត្តិក៏បីធ្វើទៅខ្ញុំនិយាយប្រាប់ហើយឧទាហរណ៍ថាបើខ្ញុំគោរពប្រតិបត្តិ3ម៉ោងតើ4ម៉ោងឧទាហរណ៍លោកអ្នកសំដាប់កុំច្រឡំថាខ្ញុំអួតប្រាប់អ្នកអីអ្នកធ្វើឲ្យបាន7ម៉ោងទៅអញ្ចឹងខ្ញុំអួតដែរហ្នឹងធ្វើឲ្យបានឲ្យច្រើនជាងខ្ញុំទៅខ្ញុំប្រាប់ឲ្យថាបើខ្ញុំទទួលទានអាហារ2ដងក្នុងមួយថ្ងៃបើបងប្អូនបាន4ទៅ5ដងខ្ញុំពេញចិត្តណាស់ខ្ញុំមិនចំណាយនឹងអ្នកទេខ្ញុំសុំឲ្យតែបានសុខបានហើយអស់លោកសាទស័ព្ទបរោះលោកអ្នកសំដាប់ព្រះសទ្ធំទាំងឡាយបណ្ដាធំបណ្ដាធរទាំង8ប្រការនេះធរ4ប្រការខាងដើមនេះទេណាគេប្រតិបត្តិដើម3យ៉ាងនេះទេណាបងអួតឬឆោបបោកក៏ថាបានធរ3ប្រការខាងចុងស្ថិតនៅបានចំពោះតែបកលមានទេណាមហាថ្មន្ពោលគឺមានចិត្តដ៏ប្រសើរត្រូវហើយព្រោះយើងវាអត់មានចិត្តប្រសើរទេអញ្ចឹងក៏គូក៏បីយើងនាំគ្នាប្រញាប់ឡើងធ្វើឲ្យទៅជាបកលប្រសើរទៅកុំឲ្យនៅតែកន្លែងដែលមិនប្រសើរហ្នឹងអស់លោកអ្នកលោកអ្នកសំដាប់ទាំងឡាយអ្វីក៏ដោយចាស់គឺធរគឺមានជាគូជាគូខ្ញុំលើកឧទាហរណ៍ឲ្យបងប្អូនស្រួលស្ដាប់លើកឲ្យស្រួលស្ដាប់ត្រង់ថាបរិស័ទទៅចុះមនលភិក្ខុទាំងឡាយបរិស័ទនេះគឺមាន2ពួកបរិស័ទ2ពួកតើដូចម្ដេចគឺបរិស័ទស្រកេស្រកៈនោះមួយបរិស័ទផលផងនោះ2មនលភិក្ខុទាំងឡាយបរិស័ទគឺមាន2ពួកនេះឯងមនលភិក្ខុទាំងឡាយចុះបរិស័ទស្រកេស្រកៈតើដូចម្ដេចមនលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះគឺជាអ្នកលុះទៅក្នុងឆន្ទាគតិ1តោសាគតិ1មោហាគតិ1ភិយាគតិ1ប្រមាណភាគរយក្នុងបរិស័ទណាបរិស័ទនោះហៅថាបរិស័ទស្រកេស្រកៈមកមួយណាមនលភិក្ខុទាំងឡាយចុះបរិស័ទផលផងតើដូចម្ដេចមនលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកមនុស្សទៅក្នុងឆន្ទាគតិ1មិនលុះណាទេណាទៅក្នុងតោសាគតិ1មនុស្សទៅក្នុងមោហគតិ1មិនលុះទៅក្នុងភយាគតិ1ក្នុងបរិស័ទណាបរិស័ទនោះហៅថាបរិស័ទផលផងមានប្រមាណភាគរយមនលភិក្ខុទាំងឡាយបរិស័ទគឺមាន2ពួកនេះឯងមនលភិក្ខុទាំងឡាយបរិស័ទផលផងជាបរិស័ទប្រសើរ2មែនទេពេលវចនៈមកអញ្ចឹងធរទាំងឡាយគឺគូគូមាន2ជាប្រចាំអស់លោកអ្នកសំដាប់ព្រះសទ្ធំទាំងឡាយអញ្ចឹងឥឡូវនេះខ្ញុំអស់សេចក្តីណាស់ទៅណាលោករលីងហើយរហូតដល់ចង់ពោលគឺឲ្យកងមាសហ្នឹងណាស់ទៅណាដែលនៅក្នុងដៃរបស់ខ្ញុំនេះជាទានដល់អ្នកថែមទៀតផងវាតលតែយើងវាតលតែយើងថ្នាក់វឹកហាត់យ៉ាងហ្នឹងបានចិត្តនឹងវាទៅជាអញ្ចឹងលើកឧទាហរណ៍ថ្វាយបង្គំចាប់ដើមទី1វិសុទ្ធគុណហើយវិសុទ្ធគុណហ្នឹងទៅណាករណាគុណបញ្ញាគុណវាទៅឯណាមួយជីវិតពេលយើងថាវិសុទ្ធគុណអកុសលចេញ 1% ប៉ិនសក់ចុះកុសលចូលប៉ិនសក់ករណាគុណ
អកុសលចេញប៉ិនសក់ចូលប៉ិនសក់បញ្ញាគុណអាចនិយាយបានថាបញ្ញាណាតែណាជួនកាលអាចចេញបាន5ចូល5ព្រោះបញ្ញាការថ្វាយបង្គំ3ដងការថ្វាយបង្គំដោយកាយបរិសុទ្ធបាត់ហើយអកុសលការថ្វាយបង្គំដោយវាចាបរិសុទ្ធបាត់ហើយអកុសលការថ្វាយបង្គំដោយចិត្តបាត់ហើយអកុសលផ្លូវចិត្តធ្វើអញ្ចឹងទៅបងប្អូនឃើញណាមួយជីវិតហើយរលឹកទៀតមេត្តាគុណបេតាគុណពុទ្ធគុណធម្មគុណសច្ចៈគុណចុះអាគុណនឹងវានៅទេទេពីព្រោះយើងធ្វើគុណអាគុណនឹងវាចេញបាត់ទៅហើយហើយពីព្រោះតែបងប្អូនអញ្ចឹងអស់លោកសាទៅសັບអរោះទាំងឡាយការស្វែងរកលៀបក្នុងវត្ថុដែលពេញចិត្តអំពីមនុស្សអាក្រក់មិនមានតែណាកតិល្អទេព្រោះថាទឹកអមរិតកាលដោយពើពុលពាក្យថាទឹកអមរិតណាតែណាគឺសេចក្តីល្អប៉ុន្តែបើយើងលេងដោយពើពុលមានក្នុងទីណាពោលគឺគេអាចសម្លាប់បកលព្រោះយើងនៅមានពើពុលនោះហើយដោយយល់ទៅតាមកាលពេលវេលាមានកំណត់កាយវន្តនេះពុទ្ធាងវន្តមិធម្មាងវន្តមិសង្ឃាងវន្តមិខ្ញុំឧបាសកនឹងវិលត្រឡប់មកជួបលោកអ្នកមានបំណងប៉ងប្រាថ្នាចង់សន្តិភាពណាស់ទេណាព្រះធរនៅពេលក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលាទេ។